ជំរុញការយល់ដឹងចំណេះដឹងផ្នែកហិរញ្ញវត្ថុនេះឲ្យកាន់តែទូលំទូលាយហើយមានចេរភាពជាងនេះគឺយើងបានបញ្ចូលនៅចំណេះដឹងផ្នែកហិរញ្ញវត្ថុនេះទៅក្នុងកម្មវិធីសិក្សាចំណេះដឹងទូទៅតាំងពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12អញ្ចឹងឥឡូវនេះគឺយើងកំពុងតែរៀបចំនៅសិភៅពំដើម្បីដាក់ឲ្យប្រើប្រាស់នៅក្នុងឆ្នាំ2019អញ្ចឹងចាប់ពីឆ្នាំ2019ហ្នឹងទៅកូនសិស្សពីថ្នាក់ទី1ទៅថ្នាក់ទី12គាត់នឹងបានយល់ដឹងអំពីផ្នែកហិរញ្ញវត្ថុហ្នឹងបានច្បាស់ជាងមុនដោយជាការគិតគូរអត្រាការប្រាក់តើកម្ចីហ្នឹងជាអ្វីការសន្សំលុយហ្នឹងជាអ្វីជាដើមហើយនេះក៏រួមចំណែកក្នុងការលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋដែរដើម្បីឲ្យយល់ដឹងថាតើគាត់ត្រូវធ្វើយ៉ាងម៉េចទី1ត្រូវទៅសន្សំលុយសិនសន្សំលុយហើយបានយើងអាចយកទៅវិនិយោគឬក៏យ៉ាងណាមួយកន្លងមកយើងសេដ្ឋកិច្ចយើងពីមុនយើងជាសេដ្ឋកិច្ចដោះដូរសេដ្ឋកិច្ចដោះដូរនោះមានន័យថាយើងយកអ្នកដែលគាត់ដាំមួយលឹកបានគាត់យកមកដូរមួយស្រូវអញ្ចឹងណាហើយយើងសេដ្ឋកិច្ចចាយមាសសេដ្ឋកិច្ចចាយលុយឥឡូវសេដ្ឋកិច្ចយើងនោះវាលែងចាយលុយលែងចាយមាសវាទៅជាសេដ្ឋកិច្ចដែលយើងរបៀបគេហៅថាដើរដោយហិរញ្ញវត្ថុស្អីស្អីក៏ដោយគឺបងមលួសបាទទិញបងមលួសខ្ចីលុយយកមកវិនិយោគអញ្ចឹងបើស្អីយើងអត់មានចំណេះដឹងហិរញ្ញវត្ថុទេគឺយើងមានបញ្ហាច្រើនបាទដូចពេលបច្ចុប្បន្នអញ្ចឹងប៉ុន្តែបើស្អីយើងអប់រំក្មេងៗតាំងពីតូចមកជារឿងល្អបាទជារឿងជួយរួមចំណែកធ្វើច្បាស់លាស់ថាគាត់មានចំណេះដឹងមូលដ្ឋានផ្នែកហិរញ្ញវត្ថុនោះគាត់ប្រើលុយប្រើកម្ចីប្រើការសន្សំនោះបើមានប្រសិទ្ធភាពល្អបាទនឹងជួយជំរុញយុសេដ្ឋកិច្ចកាន់តែប្រសើរបាទពេលបច្ចុប្បន្ននេះគឺយើងមានចំណេះដឹងពជាពលរដ្ឋដែលមានចំណេះដឹងផ្នែកហិរញ្ញវត្ថុនេះយើងមានតិចតែមានប្រហែលជា 18% បាទអញ្ចឹងបើសិនតែយើងបានបញ្ចូលតាំងពីសាលាបឋមមកល្អតាំងពីតូចមកបាទប៉ុន្តែគាត់ថាផលនឹងវាមិនបានភ្លាមទេដោយសារគាត់ត្រូវឆ្លងកាត់វិទ្យាល័យឆ្លងកាត់ឲ្យយូរណាមកតែ graduate អញ្ចឹងវាអាចថា10 20ឆ្នាំទៀតល្អបាទ